បាទបងអានេះពាក់ព័ន្ធមួយអានេះទឹកទឹករត់ចូលបងទឹករត់ចូលទឹករត់ចូលយើងមានវ៉ានមួយវ៉ានមួយសម្រាប់ផ្ដាច់ទឹករត់ដើម្បីកុំឲ្យចូលម៉ូទ័រកុំឲ្យចូលម៉ូទ័រយើងអាចបិទកុំឲ្យវាចូលម៉ូទ័រអញ្ចឹងទៅ មានអ្នកប្រើដែរចាំចឹង បន្ទាប់មកនេះទឹកតយោចេញវ៉ានមួយទៀតនេះទឹកតយោចេញពីម៉ូទ័រសម្រាប់ចូលផ្ទះដើម្បីជំរុញចូលផ្ទះហ្នឹងអញ្ចឹងមានវ៉ានមួយទៀតសម្រាប់បិទកុំឲ្យទឹកចូលផ្ទះហើយវ៉ានមួយទៀតនេះគឺបំបីចូលគ្នានេះគឺវ៉ានសម្រាប់ផ្ដាច់ទឹករត់ផ្ដាច់ទឹករត់ឲ្យម៉ាស៊ីនដំណើរការយើងបើកវ៉ានមួយបើកវ៉ាននេះមួយគឺទឹករត់ដំណើរការបូមមកចូលម៉ូទ័រចេញពីម៉ូទ័រចូលផ្ទះឆ្លងកាត់ម៉ូទ័របើសិនជាបងគាត់ថាអត់ចង់ប្រើម៉ូទ័រឬក៏ម៉ូទ័រមានបញ្ហាអត់ដំណើរការបងបិទវ៉ាននេះមួយបងបិទវ៉ាននេះមួយបងបើកវ៉ាននេះវិញអញ្ចឹងទឹករត់ចូលផ្ទះធម្មតាម៉ូទ័រលែងដំណើរការលែងឆ្លងកាត់ម៉ូទ័រហើយពេលដែលបងចង់ប្រើម៉ូទ័រវិញបងត្រូវបិទបិទទឹករត់នេះបើបើកទឹករត់ហ្នឹងធ្វើឲ្យម៉ូទ័រខ្សោយអញ្ចឹងបងត្រូវបិទទឹករត់នេះចោលបងបើកម៉ូទ័រវិញបើកវ៉ានពីរនេះវិញអញ្ចឹងបើទឹកហ្នឹងគឺម៉ូទ័រវាជំរុញចូលផ្ទះហើយអត់ពាក់ព័ន្ធជាមួយទឹកធម្មតាអានេះយើងធ្វើសកួរដើម្បីវាម៉ាស៊ីនមានបញ្ហាឬក៏គិតថាអត់ចង់ប្រើម៉ូទ័រពេលដែលទឹករត់ប្រើខ្លាំងវិញអញ្ចឹងបងអានេះវ៉ានសម្រាប់ប្រើមុខផ្ទះយើងតចូលគ្នាដែរដើម្បីឲ្យយើងប្រើមុខផ្ទះបាញ់លៀងអីខ្លាំងដែរហើយមួយនេះខ្ញុំបាយចោលទុកមួយទៀតទុកឲ្យបងគ្រាន់ដាក់ទូបោក។